ដាំមើលមកនេះកងសងហ្នឹងសិតត្បូងកងសងតើអើហ្នឹងឯងត្បូងនេះត្រើយមកបេះនេះមែនបេះដល់តាមនេះអញមានអាមជូតទៅនេះកាវានៅដោះហូនឹងក្ហមចុះនេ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 ះក្ហមក្ហមនេះឡងថាដុំខុសនេះនេះនេះអូនេះពងល្អលើនេះអ៊ូច្រាក់ទី3នេះនេះពងល្អមើលដោះដុំផ្លូវអញពងនេះនេះនេះមកទី2នេះមកលឿននេះត្រេះអាត្រេះឡងឃើញទៅគិតទៅបាត់នេះអាពងពងគេជួយមករុំរះមកស៊ីឡងនេះវ៉ាក្ហមបាននេះវងវិញនេះខប់ខប់មិនមកមកជួនេះខប់ណៃតើក្នុងទៀតក្នុងសិនតែម្ដងតាមពិតនោះវាមិនដល់វាដល់វាយប់មិញមកទេតែញោមរងតែនប្រឡូកចេញព្រឹកមាញ់អត់មានអ្នកមករព្រឹកហើយអត់មានអ្នកមករតែស្ងាត់ឈឹងលើនេះអញ្ចឹងមាន